លោកនាយករដ្ឋមន្ត្រីតៃវ៉ាន់ទទួលស្គាល់ថាសង្គ្រាមជាមួយចិនគិតមិនផុតឡើយហើយតៃវ៉ាន់គ្មានព្រឹសសម្បីប៉ុនចុងកញ្ចក់ World War 3 fair sure as Taiwan admits we cannot rule a possibility of war with China. នេះគឺជាចំណងជើងរបស់សារព័ត៌មាន Express នៅថ្ងៃសុក្រទី 4 ធ្នូនេះ សារព័ត៌មាន Express បានផ្សាយថារដ្ឋមន្ត្រីការបរទេសតៃវ៉ាន់បាននិយាយថាប្រទេសនេះមិនអាចច្រានចោលពីលទ្ធភាពផ្ទុះសង្គ្រាមជាមួយចិនបានឡើយ ក្នុងពេលដែលមានការភ័យខ្លាចពីការវាយប្រហារដោយប្រទេសមហាយៈចិនដោយការប្រើកម្លាំងយោធា លោក Joseph Wu បានចាត់ប្រកាន់ចិនពីការពង្រីកឥទ្ធិពលនិយម ហើយបានព្រមមានពីហានិភ័យនៃចំនួនប្រដាប់អាវុធនៅក្នុងតំបន់ថាខ្ពស់ជាងមុន ថ្លែងទៅកាន់សារព័ត៌មាន ABC TV's The World លោកបាននិយាយថា តៃវ៉ាន់កំពុងរងកម្ដៅពីប្រទេសជិតខាងរបស់ខ្លួន លោករដ្ឋមន្ត្រីការបរទេសតៃវ៉ាន់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថា យើងមិនអាចបដិសេធពីលទ្ធភាពនៃការផ្ទុះចំនួនបានឡើយ នៅពេលដែលចំនួនប្រដាប់អាវុធដ៏មានសក្តានុពល អាចនឹងកើតមាននាពេលខាងមុខ លោកបាននិយាយថាជាការពិតខ្ញុំមិនអាចទស្សន៍ទាយបានថា សង្គ្រាមនឹងកើតឡើងនៅឆ្នាំក្រោយ ឬឆ្នាំក្រោយមួយទៀតបាននោះទេ ប៉ុន្តែបើសិនជាអ្នកក្រឡេកមើលការត្រៀមខ្លួនរបស់ចិន យើងត្រូវតែមានការព្រួយបារម្ភជាខ្លាំងចំពោះចក្ខុវិស័យយ៉ាងពិតប្រាកដរបស់ប្រទេសនេះ ដែលនឹងបើកការវាយលុកដោយកម្លាំងយោធាប្រឆាំងមកលើកោះតៃវ៉ាន់ហើយក្នុងនាមជាអ្នកសម្រេចចិត្តខ្ញុំអាចប្រាប់អ្នកបានថាយើងកំពុងមើលវាដោយមិនព្រឺសំបីបន្តិចចិនមើលឃើញតៃវ៉ាន់ថាជាខេត្តមួយរបស់ខ្លួនប៉ុន្តែតៃវ៉ាន់មើលឃើញខ្លួនឯងថាតៃវ៉ាន់គឺជាតៃវ៉ាន់ចិនគឺជាចិននៅដាច់ដោយឡែកពីគ្នាហើយការគ្រប់គ្រងគឺជាប្រព័ន្ធពីរដាច់ដោយឡែកពីគ្នាមួយកុម្មុយនីសនិងមួយដឹកនាំបែបសេរីនិយម លោកវូបាននិយាយថាដោយសម្បីតៃជប៉ុនអូស្ត្រាលីឥណ្ឌានិងសហរដ្ឋអាមេរិកមិនអាចធ្វើការរៀបរៀងចិនពីការវិទានិយមបានដែរក្រោមអាណត្តិរបស់លោកត្រាំសហរដ្ឋអាមេរិកបានប្រកាន់យកគោលជំហរប្រឆាំងចិនយ៉ាងខ្លាំងហើយពង្រឹងចំណងតាក់ទងជាមួយកោះតៃវ៉ាន់តាមរយៈការលូកគ្រឿងសពីវុធដោយកោះនេះក្នុងពេលដែលសហរដ្ឋអាមេរិកបានលូកគ្រឿងសពីវុធដោយកោះតៃវ៉ាន់នាំឲ្យចិនក្តៅក្រហាយជាខ្លាំងថ្មីៗនេះលោកប្រធានាធិបតីចិន
ល់ពីខែមុនសហរដ្ឋអាមេរិកបានបង្វឹកបង្ហាត់ដល់កងកម្លាំងយោធាតៃវ៉ាន់ជាលើកដំបូងចាប់តាំងពីឆ្នាំ1979មកមុននេះអ្នកវិភាគយោធាបាននិយាយថាចិនអាចនឹងបើកការវាយឈ្លានពានទៅលើកោះតៃវ៉ាន់នៅចន្លោះខែ11ដល់ខែ1ឆ្នាំក្រោយហើយអ្នកជំនាញបាននិយាយថាការបង្រៀនពលរដ្ឋឲ្យចេះត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមគឺជារឿងដ៏ល្អប្រសើរបំផុតចិនជំរុញឲ្យកងទ័ពរបស់ខ្លួនត្រៀមធ្វើសង្គ្រាមនិងកុំខ្លាចស្លាប់លោកប្រធានាធិបតីចិនស៊ីជីនពីងបានប្រកាសឲ្យកងទ័ពរបស់លោកត្រូវធ្វើការវឹកហាត់ឲ្យកាន់តែខ្លាំងនិងត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមខណៈដែលលោកបានប្រមានពួកគេអំពីការត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមនេះលោកប្រធានាធិបតីចិនស៊ីជីនពីងបានប្រាប់ក្រុមឧត្តមសេនីយ៍របស់ខ្លួនថាកងទ័ពដែលមានចំនួន2លានអ្នកក្រោមការបញ្ជារបស់ពួកគេគួរតែធ្វើការវឹកវើក្រោមលក្ខខណ្ឌប្រយុទ្ធពិតប្រាកដលោកបានប្រាប់ពួកគេកុំឲ្យមានការភ័យខ្លាចនិងកុំខ្លាចស្លាប់ឲ្យសោះទន្ទឹមនេះលោកស៊ីជីនពីងបានប្រកាសឲ្យកងទ័ពរំដោះប្រជាជនចិនត្រូវបង្កើនភាពលំបាកត្រូវពង្រឹងការទទួលខុសត្រូវលើបេសកកម្មនិងការសម្រុកការវឹកវើឲ្យខ្លាំងមែនទែនសន្ទរកថារបស់លោកស៊ីជីនពីងដែលបានធ្វើឡើងមុននេះបានធ្វើឡើងនៅពេលដែលចិនប្រឈមមុខកាន់តែខ្លាំងជាមួយសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់នៅក្នុងតំបន់សមុទ្រចិនដំបូងច្រកសមុទ្រតៃវ៉ាន់និងឥណ្ឌានៅតាមព្រំដែនមានចំនួនអ្នកជំនាញខាងយោធាដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉េកាំងលោកឈូឆេនមីងបាននិយាយថាសន្ទរកថារបស់លោកស៊ីជីនពីងគឺជាការជំរុញដល់ក្រុមមេបញ្ជាការឲ្យបង្កើនការវឹកហាត់និងបំពាក់ជាមួយអាវុធទំនើបដល់កងកម្លាំងរួមមានរថក្រោះយន្តចម្បាំងនិងក្រុមនាវាចម្បាំងអ្នកជំនាញរូបនេះបានប្រាប់សារព័ត៌មាន The South China Morning Post ថាចិនកំពុងប្រឈមនឹងការប្រឆាំងកាន់តែខ្លាំងទាំងនៅផ្ទះនិងក្រៅផ្ទះដូចជាស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់សមុទ្រចិនកណ្ដាលនិងព្រំដែនជាមួយឥណ្ឌាជាដើមស្ថានភាពទាំងនេះកំពុងផ្លាស់ប្ដូរយ៉ាងខ្លាំងក្នុងពេលប៉ុន្មានឆ្នាំថ្មីៗនេះហើយក្រុមមេបញ្ជាការជាន់ខ្ពស់របស់ចិនត្រូវតែដោះស្រាយជាមួយផែនការវឹកហាត់យុទ្ធសាស្ត្រដើម្បីឲ្យកងទ័ពរបស់ខ្លួនត្រៀមខ្លួនប្រយុទ្ធរួចរាល់ប្រការនេះបានធ្វើឲ្យចិនមានចំនួនដែលផ្ទាល់ជាមួយសហរដ្ឋអាមេរិកដែលប្រឆាំងទៅនឹងមហិច្ឆតាដែនសមុទ្ររបស់ខ្លួនយ៉ាងខ្លាំងហើយបានបដិញ្ញាការពារកោះតៃវ៉ាន់និងសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo Pacific បើសិនជាពួកគេត្រូវបានវាយប្រហារណាមួយកាលពីដើមសប្តាហ៍នេះរដ្ឋមន្ត្រីការពារជាតិហ្វីលីពីនលោក Delphin Lorenzana បានព្រមានថាការកើនឡើងនៃភាពតានតឹងរវាងចិននិងសហរដ្ឋអាមេរិកអាចបង្កឲ្យមានការកើនឡើងនៅអារីភាពលោក Lorenzana បាននិយាយថា
ការប្រជែងគ្នាខ្លាំងរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនគឺជាក្តីព្រួយបារម្ភផ្នែកសន្តិសុខដ៏សំខាន់នៅក្នុងតំបន់ហើយប្រមានថាប្រទេសរបស់លោកនឹងទទួលរងនូវចំនួនប្រដាប់អាវុធណាមួយលោកបានប្រាប់វេទិកាការពិជិតទីក្រុងម៉ានីថាបើសិនជាសង្គ្រាមបាញ់ក្រពិតកើតឡើងមែនហ្វីលីពីនដែលស្ថិតនៅកណ្តាលជម្លោះនេះគឺជាបញ្ហាប្រឈមនៃសន្តិសុខនៅក្នុងតំបន់អិនឌូ-ប៉ាស៊ីហ្វិកដែលជាការប្រឈមមុខដាក
ដែលបានបញ្ជូនក្រុមអ្នកប្រយុទ្ធជើងទឹកទៅកាន់តំបន់សមុទ្រចិនកណ្ដាលដើម្បីប្រឆាំងទៅនឹងការគំរាមកំហែងនិងការឈ្លានពានរបស់ចិន លោកនាយកទីមេត្រីលោកប្រធានាធិបតីចិនបានប្រកាសឲ្យមានការធ្វើកំណែទម្រង់កងកម្លាំងយោធារបស់ខ្លួនឲ្យទៅជាកងកម្លាំងយោធាលំដាប់ថ្នាក់ពិភពលោកនៅត្រឹមឆ្នាំ2027ក្នុងពេលដែលស្ថានភាពបន្តតានតឹងជាមួយសហរដ្ឋអាមេរិក សារព័ត៌មានឥណ្ឌីញូស Today បានចេញផ្សាយនៅថ្ងៃទី23វិច្ឆិកានេះដោយស្រង់ចេញពីប្រព័ន្ធផ្សព្វផ្សាយចិនថាលោកប្រធានាធិបតីចិនស៊ីជីនពីងបានប្រកាសថាកងកម្លាំងយោធារបស់ខ្លួនត្រូវតែធ្វើកំណែទម្រង់ការវឹកហាត់របស់ខ្លួននិងបង្កើនសមត្ថភាពរបស់ខ្លួនសម្រាប់ប្រតិបត្តិការសមាហរណកម្មគណៈបកគុម្មុយនីស្តថ្មីៗនេះបានបិទបញ្ចប់ផែនការរបស់ខ្លួនដើម្បីធ្វើឲ្យស្មើទៅនឹងកងកម្លាំងយោធាសហរដ្ឋអាមេរិកនៅត្រឹម
nâng bằng cán cả bằng đồ mà đá cả ông lẹ khăn phá giúp bất vật gót đảm bởi dục chinh xung kìm nóng vầy học sập rộng bích nắm lúc Xi Jinping bàn thua ca cột xung quan ní nơi bế thả lãnh tới cán cách phá chung gần nạ cả mật thị ca dô thi mật chấm đại lục thua chi phá thiên nơi phá tê chấn gần nạ cả mật thị ca dô thi mật chấm cứ chi xa thả bắn cầm bùl mũi đại bình chí còn tốt bà rộng đọc phá rõ chi chôn chấn đại miễn chùm nướng bí lý nẹ tì phân nghe xa bò rộng miễn chân sinh hú bàn ở rít cả thả nơi bế đại rộng lực lăng vĩnh nơi cạp đạch nhà chất rộng bọc gần nạ bà cúm nê chân trong bù ca phùng rừng dô thi chấn lúc Xi Jinping gọi bàn này dây phong đáy thả bà bốn bà nông bà đà dô thi bà phê thầm ấy trở tại bằng cán ở bàn lương chinh mũn đàm bấy phá bà đô con tốt bà rộng đọc bà rộng chi chôn chấn áo tư chí con cầm lăng lũng đạp thả nạ bì phúc lục cả thả lãi nhờ bà bà rộng thi nê tà bà đầy chân Xi Jinping phô lãng chóng bê đà bà tê chân nâng ní bàn bà chô mục đặc nếp này dô thi giang kháng nơi tám bà nội bàn tốt này ca trụ bình nơi chết đánh nơi phía kháng cát nấy đâm bòn lạ đắc ở rời dạp bế bà mùi khai mục ni cách bì phí xa ca tốt nâng dô thi chỉ tràn lực tràn xá trước bàn hữu rịp trong thua lãng rồi viên bà tê tàng phí đàm bấy đọa tốt nâng bàn thu bàn thoại phíp tàn tân cá bà cạp đầu rụp riêng này con tốt bà rộng đọc bà rò chi chôn chân ní có bàn thua lãng nơi bế đại bà tê chân công phung bà chô mục chì mùi xa hà rôn Amerikan đại khoáng nơi khi nông đâm bòn dâm một chân ngân tập ống nâng mà hãy cho ta trong cửa sáu dô có tài văn mộng vinh phong này cả nà bà cú mơ nơi chân nơi khi nông xanh là sắp trong cửa rô bạc luôn bàn bật bình chọc hay nà cá khi nông ca có sáng cầm lăng dô thía tùm nớ toàn xa máy pinh lĩnh ao xa tên nâng con cầm lăng dô thía xa hà rôn Amerik nơi trăm chân nam pi bọn mà phay bàm pi cả châm nái lưu vi xa dô thía rô ปีร้อยสามสิบปีปอนด์ลินดอลลาร์สหรัฐอเมริกาจำนวนปีปอนด์ดับประมูลนี้บายยงตามวิชิสแฮนสตราวจิลสันเดอะพิพออนดราจิสต็อกฮอมในช่วงปีปอนด์มาภายนี้โปรตีเจนบานานอมัตกันจับทวิกาโยธีจำนวนมวยร้อยเจ็ดสิบประมูลปอนด์ลินดอลลาร์บันแทนติดได้ชี้จำนวนคู่บุญพอดีปีในเลือดปีพบโลกบรรทัดปีสหรัฐอเมริกาได้มีจำนวนปรามปีร้อยสามสิบปีปอนด์ลินดอลลาร์ ทลายแต่การกระนั้นการเวทีการโยธีมาชมการปิดไงปุ๊บโลกประเทศในตะวันตกจะเป็นกับบ้านในยุคพังได้แท้จากพระประดุษสำคัญกับปงตรึกบ้านทั่วหลายจำปูสถานอภิปรายยุทธ์ในโยธีป่าในแทนซอนสกนึกกำเนิดตมรงในสังคริมตมเนบมวยระยะจงกรอยนี้โปรตีเจนนังสหรัฐอเมริกบ้านประชมมุกดักเนียการตะครั้งในขนมการประเจนอติปูริงเรียงขลุ่นในขนมดัมบอลสมบูรณ์จังหวัดบงสหรัฐอเมริกในใต้ประกันโกจมโหหายดัมบอลสมบูรณ์จังหวัดบงแท้ชี้ดัมบอลแดนตะออนราชิตหายบรรจุ นี่เป็นจุดบังแต่การดับบอลนูชีทอมมาดาตามตำรวจดาวซานนูกุจิแดนตะออนราชิตโปรเทคชันวิ่งจัดตุกดับบอลมหาสมุทรแปซิฟิกทางตะวันตกแท้ชี้แดนตะกระบอกลุ่นเนื้อไปพิจิตรที่บ้านเลือกหลังแท้ฉันกำปองบังการกองกำลังเชิงตะกระบอกลุ่นการแข่งผลท้ายถูกไม่จียังในกระดิ่งกองกำลังแข่งตัวประกาศระบบโปรเทคชันในแต่ตุนสาวิมันตอนอายปรีบจมุยตัวประกาศสหรัฐอเมริกาในลอยเต้เนื้อจุดนี้บ้านเลือกหลังแท้ดาวใบคลายชิมหาอำนาจยุทธิบาลโปรเทคมุ้ยเตรียมกำลังยุทธิจึงต
Australia, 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 Australia
Saporamin Financial Review របស់ Australia ចេញផ្សាយនៅថ្ងៃទី 1 ធ្នូនេះថា Protection បានហៅ Navy Australia ថាជា Navy បិសាច និងបានព្រមានដល់ក្រុម Navy ចម្បាំង Australia ទាំងឡាយណា ឲ្យតែហ៊ានធ្វើការល្បាតនៅក្នុងតំបន់សមុទ្រចិនត្បូង ដឹងតែប្រឈមនឹងហានិភ័យ ពីការបាញ់ពន្លិចហើយ បទវិចារណាកថាមួយដែលត្រូវបានចេញផ្សាយដោយកាសែត Global Times បាននិយាយថា លោករដ្ឋមន្ត្រី Scott Morrison បានបាត់បង់លក្ខណៈការទូតរបស់លោក បន្ទាប់ពីក្រសួងការបរទេសចិន បានផ្សព្វផ្សាយរូបខ្លាំងៗ ដែលបង្ខូចកងទ័ពអូស្ត្រាលីជំវិញអូក្រិដ្ឋកម្មសង្គ្រាមដែលត្រូវបានចោទប្រកាន់នៅក្នុងប្រទេសអាហ្វហ្គានីស្ថាន ប្រទេសញូហ្សេឡង់ ដែលជាប្រទេសសម្ព័ន្ធមិត្តសើបការសម្ងាត់ចំនួន 5 ហៅថា 5 Eyes បានគាំទ្រអូស្ត្រាលីនៅពេលដែលរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានជំរុញឲ្យមានភាពស្ងប់ស្ងាត់ បទវិចារណាកថាកាសែតចិនបាននិយាយថា ការទាមទាររបស់លោកមូរីសិនសម្រាប់ការសមភ័យទោសត្រូវបានច្រានចោលដោយក្រសួងនិងត្រូវបានសោយចំអកដោយប្រជាជនចិន បទវិចារណាកថានោះបាននិយាយថា ឥឡូវនេះ ប្រទេសអូស្ត្រាលីមានរដ្ឋាភិបាលខុសខើក្រអឺតក្រទមក្រុមអេសរាជននយោបាយនិងគំនិតដែលមិនមានការប៉ាន់ស្មានច្បាស់លាស់អំពីខ្លួនឯងអ្នកនៅពីក្រសួងការបរទេសចិនលោកចៅលីជៀនបានសរសេរនៅលើបណ្ដាញ Twitter អំពីរូបភាពរបស់កងទ័ពអូស្ត្រាលីដែលអាករខ្មែងប្រុសអាហ្វហ្គានីស្ថានដោយលោកថ្កោលទោសចំពោះសកម្មភាពនេះ សាព័ត៌មាន Financial Review របស់អូស្ត្រាលីបានហៅថាជារូបភាពខ្លាំងខ្លាយ ដូច្នេះ ពាក្យខ្លាំងៗនៅក្នុងអត្ថបទនេះគឺជាពាក្យរបស់កាសែតនោះយើងដកពាក្យកាសែតនោះយើងអានតាមកាសែតនោះមិនបានបន្ថែមល្បោយទេលោកមូរីសិនបានហៅរូបភាពនោះថា មិនអាចទទួលយកបានឡើយហើយសូមឲ្យTwitterលុបរូបនោះចេញប៉ុន្តែកាសែតGlobal Times បាននិយាយថាអូស្ត្រាលីអនុវត្តគោលនយោបាយបែបចចោចឆ្ពោះទៅរកប្រទេសចិនហើយជាអ្នកសំគំនិតដល់សហគមន៍ផុតនៃការបង្ក្រាបរបស់សហរដ្ឋអាមេរិកបទវិចារណាកថាបាននិយាយទៀតថាអំពើអាក្រក់របស់អូស្ត្រាលីចំពោះប្រទេសចិនបានធ្វើឲ្យសង្គមចិនមិនត្រឹមតែមានការភ្ញាក់ផ្អើលប៉ុណ្ណោះទេប៉ុន្តែថែមទាំងស្អប់ខ្ពើមផងដែរលោកស្រីនាយករដ្ឋមន្ត្រីញូហ្
luôn bàn đấng ông pi rụp hiếp đã được bàn cái khánh bàn lắm nụ sẽ cái đầy thoáng cá bàn này dứt hạ cơ xung cả bà tế nâng rõ thập bàn Australia công phúc vừa cả rùm khní đàm bây sớp ông kết cả phá rập rất mình trầm trở ra bọt tế hình Australia nơi khả nông bà tế Afghanistan bàn lúc này nên chỉ tìm thấy chân nâng tay bàn tu chỉ miên sạch chiếm nâng khní cả đói tại đàn đầy phí ní mình ai rút mà chỗ khní rút khóng đầm bộ tại mùi bàn tế cứ rồi dạp về chất xa mùi chân nằm bằng hơi chắp tăng phí rõ tháp bí ba chi mà chắc rút khóng khóng phê căng bàn chanh sân khrim cho bùi nâng phụ tiêm công mình màu xe túng khả nông sân khrim xe vớt bật bình chọc nơi chân nằm một quán phạm bộ rồi xa xấp rằm buồn phụ công mình bàn căn ẩm nà chiêng phạm phí tu xa vọt mộng ní đòi bàn phía diêm tiên ao có tay vắn một nơi chỉ môi nâng khuôn khao cô nè dô bái bà tê mũi bà bòn bí xong tốt bà bòn mũi cứ đôi chìa khổng hồng cống bàn tay nơi khám miên là tập hiệp ở bây nô lao kháu bí ca đã cô nè dô bái được chứ nè mình bàn xâm rách ở bọc trong phê căng sắp tháng ấy đài là khám cả đặc nôm ở bọc bạc của mình đi nâng bà rọc lăng xì chân tính các bạn nghĩa từ prao sân khrim bò hà xa cầm viêm cầm hay ở nhà thờ tay vắn đòi ca lược tốt chôn lục lùi đầm bây rấp ô dọc một chiếc hai đồng bọc luôn vinh tại mà hãy chúng ta bắt công Pekang nơi mình trông ta chọn lệp tài văn một bên nước tế cứ mình chọn khởi đàn còn mùi ni miễn tầm nẹ tầm nông từ nẹ kháng cáo hỏi bà đăng thà lưu thà miễn mình trầy bà tên hà mùi một vừa tài sản ạ kênh nơi tài văn cứ công Pekang bà ta cảm đạp bà tên hữu chỉ khả lắng hỏi căn tài cầm đêm tài văn căn tài khả lắng khả nạc công Pekang tục sạch cho là nà ni chê tài bà ra chê tài văn có căn tài miễn ẩm nuốt khả nông ca tài tù xóa cung bà tài phú đài một vừa tài sản ạ kênh cầm riêm lực tọp viết sinh tọp dạng nào cả đời chắc sẽ đánh cả về thay tim một phải pi khai với chúng ta cả xuống cả bộ đội tây ban bàn bạc cả một đợt pi ca một đợt robot bao mình tray amrit mà nè bà nhà thôi tây ban mình bàn bạc cả làm ở tràn pt ông pi vật miên robot lô u đầm nevito michael stutman đại chỉ mấy bên chúng ta còn cầm lăng chặt cái robot con tọp xã rồi amrit và chạm lên đồng bọn indo pacific một thứ tài sản cái đàn có robot luôn Saporamin Taiwan News bàn chụp sai thật tế sản ác là lúc Michael Stutman cứ chia mình trai em lịch tích bày hỏi khả nông phê mình đờ phạm mùi khái bàn chọn đàn cò đài chân cầm phùng hiệp chăm dứt ở xa vì càng cặp yếu thuốc chỉ khai là bọc luôn đi à với đại khổng bê càng bà ta cầm chỉ khẳng đã có tài văn cứ khổng bê càng bà rộng mùi tiết khai đàn cò ní càng tài miền mật trả ơn tư trả ơn tư hỏi nửa phê mùi nâng trời bàn quảm trô chỉ rốt ai gửi chấp bút tế sản ác là bọc lúc đồng Nevito Michael Stutman bàn nòm ao chân phạm miền thà nâng phơ ao tâm nệ tâm nông dô thi ra viên chân nâng tài văn sqol phát vi bạc xong tốt ra viên Amrit nâng Tài Văn sẽ có phát vị bạc thay khả nông sân này sát xa bỏ ra miền mối cả vì thay tìm một phép bách khả vệ chí ca nẹ nông biệt cơ xung cả bỏ ra tế chấn lô xáu lý chân bàn bạp thá chấn chúng tôi sẽ đạch hát rô cả phát đô tế sản ạ cách ở ra viên mình trái nâng vô thi Amrit nâng Tài Văn nẹ nông biệt rụp nít tùy ai Amrit cổ rụp cô ca chân tài mối ai bàn chọc xuân nâng sẽ gây thay khả rùm khả lô mốc ra viên Amrit nâng chân đại xâm đáy thân lơ tùm nẹ tùm nông
កាលពីខែសីហានឹងខែកញ្ញាមន្ត្រីជាន់ខ្ពស់របស់អាមេរិកដូចជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកអាឡិចសានិងអនុរដ្ឋមន្ត្រីក្រសួងការបរទេសលោកខិតខ្រាច់ក៏បានធ្វើទស្សនកិច្ចទៅកាន់ដែនដីកោះតៃវ៉ាន់នោះដែរក្រោយពីមន្ត្រីជាន់ខ្ពស់របស់ រដ្ឋាភិបាលប្រធានាធិបតីដូណាល់ត្រាំត្រឡប់ទៅវិញអាមេរិកគឺអាមេរិកនិងតៃវ៉ាន់ក៏ឈានដល់កិច្ចព្រមព្រៀងមួយជំហានទៀតក្នុងការបន្តពង្រឹងទំនាក់ទំនងពាណិជ្ជកម្មធ្វើភាគីកាន់តែរឹងមាំបន្ថែមទៀតក្នុងនោះអាមេរិកបានសម្រេចលក់អាវុធទៅឲ្យតៃវ៉ាន់កាន់តែច្រើនឡើងតែមិនថាឡើយមន្ត្រីអាមេរិកមកធ្វើទស្សនកិច្ចនៅតៃវ៉ាន់គឺមានប្រធានរដ្ឋសភាសាធារណរដ្ឋឆែកអតីតនាយករដ្ឋមន្ត្រីជប៉ុននិងស
ក្រុមប៉េកាំងបានផ្ញើសារអបអរសាទរសន្យាបន្តពង្រឹងចំណងមិត្តភាពជាមួយដែនកោះតៃវ៉ាន់បន្ថែមទៀតទាំងនេះហើយដែលក្រុមប៉េកាំងប្រតិកម្មជាខ្លាំងដាក់ប្រទេសទាំងនោះជាពិសេសកោះតៃវ៉ាន់ក្នុងដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់អាមេរិកនិងប្រទេសផ្សេងៗទៀតគឺមានតែយន្តហោះចម្បាំងចិនជាច្រើនគ្រឿងបានហោះចូលដែនកោះតៃវ៉ាន់ជាច្រើនលើកច្រើនសារក្នុងមួយថ្ងៃៗដែលជាការដាក់សម្ពាធលើកោះតៃវ៉ា
pung tae api vod krop misil on ra thwip del aach bang bang krup ti gan lai nai pipub lo. Sa poramin express chan psai na tngai ti bai thanu ni tha. Nau chan pung mu phip tan tang dae kong pung kaan laang ro viin saharot amarin ng chan. Pro thien tu sanak ong kaan ato ban promit tha. Pro tae chan kong pung tae api vod krop misil palestik del aach bang tae do krup ti gan lai nai pipub lo ni. Knong ra jya pel pon man khai thmai thmai ni. Ti grong pe kang ban bang hang pi ati pul jo thi ra bak luun. Nang baan ban to aang pi ati pul ra bak luun nai knong dambon zamot chan ngat bong. Pon tae e le ni ba tam ra bai ka. Chân cầm phong tại bàn tàu phá lật cổ rộp mì xíu ơn rạc thuyết. Lúc Thomas D. Meisier, xa hạ bà thiên cổ rộng sổ bàn chàng ông bì tù xin ả rộ bà ông kà nà tố bàn bà rộng miên cổ rộng xâm phò nà mất thả. Bù kế mân trời thuê bà hẹn nâng ca cùng rìm cùng hai thung thung rộ bà chân lao y. À tây tạ rộ mân trời cổ xung ca bì chết ả là mong rụp nít bàn nà dế thả. Chân mân toàn chì ca cùng rìm cùng hai thnại dô thiê thung thung nà lao y tê. Bọn tái chì xa khá đà nụ bồ mùi đai bà tam ca bà rộng miên bà lúc xa mát tập hiệp rộ bà chân. คือมิสซิลระบบประเทศนี้อาจวิบานครุบตีกันไหลในพิภพโลกนี้โปรตีนกับบ้านกลุ่มเรียมกับไฮดอลบรรดาประเทศจิตแข็งระบบโลกทั้งนั้นเขาปีไข่หมุนสหรัฐอเมริกาบ้านกรอบมิสซิลประชังมิสซิลอันดับเฟซมุ้ยในขนมดัมบอนสมอร์จังกระบงดาวเนี่ยจำนวนบ้านเลือกหลังแท้คือจิกาโปรมินมุ้ยแต่การกรองไปกั้งเนี่ยจำนวนขังโยธีโลกชูเชนมิงบ้านในยุทธะสหรัฐอเมริกาจังบังหายดอลสัมปันมันอาเซียนระบบโลกทั้งที่กรองวอชิงตันเนื้อแต่มินสมัติพิภพอาจกาปีปุกเกบ้าน กรอบมิสซิลระบบอเมริกา SM-2 Block 2A ដោយសារតែសមត្ថភាពនឹងការ ផ្លាស់ប្តូរគន្លង ដល់រហ័សរបស់ខ្លួន លោកថាសមត្ថភាពមីស៊ីល FM3 ក្នុងការប្រឆាំងទៅនឹងមីស៊ីលDSS1គឺនៅមានកម្រិតប៉ុន្តែវាគឺជាការគម្រាមកំហែងប្រឆាំងនឹងក្របមីស៊ីលរបស់កូរ៉េខាងជើងនិងអ៊ីរ៉ង់ទៅវិញទេបើតាមអ្នកអធិប្បាយរូបនោះយ៉ាងណាមិញការសាកល្បងមីស៊ីលអាមេរិកនេះ นึ่งน้อมเอาชนบังการสมัติพิมพ์มิสซิลบัคลุนกันแต่คลังบันทันติดเพียบตันตั้งระบบชนนึกน้องดัมบอลสมอร์ชนกันตะบงบานทุลีแต่ดาวออสเตรเลียในเป๊ะได้ประเทศนี้บานยกรูปพิมพ์คล้ายๆกองทัพออสเตรเลียเนี่ยอากอกเมงบังฮันชิซาเทียนะนึ่งเก่าตุกตุงเวอร์ระบบออสเตรเลียชนตุกกำหังหอยบานประมินแท้เนี่ยได้ชมบังออสเตรเลียแต่ไรนะได้บังระบาดโจดันตั้งสมอร์ชนกันตะบงอาจประชมนึ่งฮันในไพ่ปีกาบังผลิตเป๊ะป้อนแต่นึ่งรูปพิมพ์ตีฮินออสเตรเลียอากอกเมนุอั
ស្នើចិនលុបរូបដែលបង្ហោះនៅលើបណ្ដាញ Twitter ដោយថាមិនអាចទទួលយកបានឡើយលោកនាយកទីមេត្រីមេដឹកនាំកងកម្លាំងទីក្រេប្រាប់អេសយូពីឲ្យបញ្ឈប់ភាពឈ្លោះលីលាខណៈដែលសមរភូមិកំពុងបន្តប្រយុទ្ធគ្រប់ទិសទីមេដឹកនាំតំបន់ទីក្រេបានអំពាវនាវឲ្យលោកនាយរដ្ឋមន្ត្រីអេសយូពីអាប៊ីអាមេតបញ្ឈប់អំពើឈ្លោះលីលាហើយដកទ័ពចេញពីតំបន់នេះខណៈដែលមេដឹកនាំកងកម្លាំងទីក្រេរូបនេះបានលើកឡើងថា ការប្រជុំគ្នាកំពុងបន្តគ្រប់សមរភូមិក្រោយការប្រកាសពីជ័យជំនះរបស់រដ្ឋាភិបាលអេសយូពីនៅក្នុងកិច្ចសន្ទនាមួយជាមួយសារព័ត៌មានអេភីកាលពីថ្ងៃច័ន្ទលោកលីប្រេឌីនហ្គីប្រីមៃខែលដែលដឹកនាំរណសិរ្សរំដោះប្រជាជនទីក្រេបាននិយាយថាលោកនៅតែស្ថិតនៅជិតរដ្ឋធានីមីខែលរបស់ទីក្រេដដែលដែលកងកម្លាំងអេសយូពីបាននិយាយការពីថ្ងៃសៅរ៍ថាខ្លួនបានគ្រប់គ្រងតំបន់នោះទាំងស្រុងហើយផ្ទុយពីការប្រកាសរបស់លោកនាយរដ្ឋ
ការប្រយុទ្ធមិនទាន់ចប់ទេហើយលោកថាកងទ័ពរបស់លោកប្រកាសជាឈ្នះបើតាមលោកការប្រយុទ្ធគឺនិយាយអំពីការបដិញ្ញាចិត្តខ្លួនឯងនៅក្នុងតំបន់ដែលមានប្រជាជនប្រាំមួយលាននាក់ហើយវានឹងបន្តរហូតទាល់តែអ្នកឈ្លានពានចេញទៅវិញលោកហ្គីប្រីមីឆែលបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរ៉យទ័រជីលីលះអាសោះថា ខ្ញុំនៅជិតទីក្រុងមីខែលកំពុងប្រយុទ្ធជាមួយក្រុមអ្នកឈ្លានពានកាលពីថ្ងៃច័ន្ទលោកនាយរដ្ឋមន្ត្រីអាប៊ីបានប្រកាសប្រាប់សភាអេសយ៉ូពីរបស់លោកថាកងទ័ពសហព័ន្ធមិនបានសម្លាប់ជនស៊ីវិលណាម្នាក់នៅក្នុងការវាយប្រហារប្រឆាំងនឹងកងកម្លាំងបបោនៅក្នុងតំបន់ភីខាងជើងឡើយផ្ទុយទៅវិញបើតាមអ្នកយោធាព័រមីនអាចាហ្ស៊ីរ៉ាដែលបានរាយការណ៍ចេញពីទីក្រុងណៃរ៉ូប៊ីប្រទេសកេនយ៉ាបានដឹងថាការវាយប្រ
ចាប់តាំងពីចំនួននេះបានផ្ទុះឡើងហើយមានមនុស្ស 40,000 បានភៀសខ្លួនទៅកាន់ប្រទេសស៊ូដង់